Existe no roteiro. จะมาต่อสู้ดำไม่นำโคนหรอกไม่คุณประบายขอรับ All right, what's up, y'all? Jiripsoon at the Akhnea. My name is Jan Bunmong, or Jan. Today is season 1, episode 8 of Discovering Jan. So I have my parents with me today. So I'm gonna get to learn a little bit more about their story for my nephew and nieces to learn more about their grandparents. Som swakom mo YouTube video bok yom nitya my old bok yom jam alo nang yom su sam do pi bay ai nat ot dang pi po wat bok yom. ឈ្មោះសូសំខាន់ដល់ថ្ងៃទី 6 ខែ 4 ឆ្នាំ 1842 ហើយខ្ញុំបាននៅភូមិ 7 ខុំព្រៃម្ដែងស្រុកព្រៃមុំខេត្តតាកែវមានបងប្អូនប្រុស 4 ស្រី 4ប៉ុន្តែស្លាប់ហើយសល់តែម្នាក់ដោយសារថ្ងៃនេះនៅតែម្នាក់ឯងឈ្មោះអីម៉ាអុកស៊ូកើតឆ្នាំ 1840 ខែប្រាំងថ្ងៃទី5ខែ5ទី5អឺអកញ៉ៃទៅបាយកំញ៉ៃកើតពីស្រុកនៅខេត្តតាកែវឥឡូវហ្នឹងម៉ាក់ម៉ៃមានបងប្អូនប្រមាណអ្នកហើយអាយុប្រមាណអឺអាយុ72ហើយបងប្អូនប្រមាណប៉ុណ្ណាបងប្អូន2នាក់ហើយគេម៉ៃបងឬខ្ញុំបង ហើយបងប្អូននឹងយុបប្រមាណបងនឹងអាយុបងប្អូនមានឆ្នាំ4អាយុ60ឆ្នាំ63ឯង65 63ហើយនៅជាមួយម្ដាយធំបងខាងអ៊ូហើយហេតុអីអ៊ូស្លាប់អស់ម៉ែស្លាប់ម៉ែអាយុប្រមាណពេលអ៊ូស្លាប់ អូស្លាប់អាយុ13ហើយចុះម៉ែម៉ែស្លាប់អាយុ4ឆ្នាំហើយម៉ែដឹងហេតុអ្វីហ៎ម៉ែដឹងកត់ស្លាប់អីហោះយើងតាន់ដឹងនៅទូទៅចេញយ៉ាងតិចតិចកណ្ដឹងថាម៉ែស្លាប់អាយុ4ឆ្នាំចុះអឺម៉ាក់តងងឹងយកសាប់ឃើញថាគេអ្នកធំខ្លួនឯងប្រាប់ម៉ាក់ថាខ្ញុំអ្នកធំ ខ្ញុំអ្នកកងសីនៅស្រុកខ្មែរខ្ញុំឈ្មោះច័ន្ទមលស៊ូមកអាចឈ្មោះច័ន្ទមលហើយខ្ញុំអ្នកខ្ញុំតអំរេចជាមួយអ្នកឯងយើងបានតអំរេចជាមួយគ្នាថាអញ្ចឹងថាយើងមានឈ្មោះតអំរេចទាំងអស់គ្នាឯងគេមិនឲ្យដូរឈ្មោះគេមិនឲ្យដូរឈ្មោះឯងក៏ឲ្យដាក់អញ្ចឹងគេនោះធំហ្នឹងគេគេអ្នកធំគេ គេកងសៃហេតុស្ដាយណាអាចុះស្ដាយមកមានតែគេហ្នឹងគេកងសៃគេថាកងសៃហ្នឹងអីហ្នឹងកងសៃហ្នឹងអ្នកធំហ្នឹងគាត់ដូចយកមកដូចវាយប្រេសិដិនអីហ្នឹងហ្នឹងហើយដូចចឹងគាត់ដូចចឹងគេអង្គុយត្បងបានសង្គមគេថាខ្ញុំសុំអ្នកឯងនៅផងខ្ញុំតោអំរេចទាំងអស់គ្នាគាត់បងប្រុសបងស្រីឪពុក សិតតែចំផៅអ្នកកាត់កាត់សក់ប្រគ្រប់គ្នាចឹងផៅធ្វើមហូបលក់ធ្វើមហូបធ្វើមហូបកាធ្វើមហូបបាទគេកាគេយកយើងទៅធ្វើហូបហ្នឹងគាត់អត់មានធ្វើចំផៅគេហៅចំផៅជួយយើងធ្វើចំផៅយើងទៅស្រោចគេយើងមានតែវេចពីរហើយនឹងវេចនឹងយកទៅធ្វើចំផៅគេ Sí, señor, era otro.
chẳng ta ta su đằng mày nằm côn lo mọi côn bà bà ấy khó rất ta ta sốt nhất cái quên làm tao nã để thảo tàng sủ mà côn ai đâu cái quên bà ta say bị phung quay bảy quay ba quay ấy thằng ở ấy mình nó thế bảo ba rất rư quay kế vô con chăm mà anh một sọc kê thế ba trầm thở su cái quay ắt chứ thế quay bạn được bom mà ắt chứ thế ba rất rui ba quay phụ nó ngọ bỏ ấy mặc con ai ấy bom con ai mà anh một sọc kê thế ยังให้แกต่อสู้นั่นน่าคล้ายๆแน่กิเธอไม่กับความรถได้